ស្រឡាញ់ធម្មជាតិណាតាមពិតដំបូងខ្ញុំប្រុងកាប់ចោលស្វាយហ្នឹងតែទីមួយយើងទុកទៅបានផ្លែហូបហើយទី2វាបានជួយកម្ដៅទប់កម្ដៅតិច OK ហ្នឹងហើយអឺសួស្តីបងប្អូនបាទថ្ងៃនេះអឺចង់ចែកម្លែកបន្តិចទាក់ទងជាមួយនឹងបងប្អូនយើងមួយចំនួនទាក់ទងនឹងការយើងធ្វើ YouTube ណាបាទអ្នកខ្លះសួរថាតើ YouTube រវាង YouTube និង Facebook ណាបាទ view 1K បានប្រមាណឬក៏អ្នកខ្លះសួរថា YouTube និង Facebook មួយណាស្រួលរកលុយជាងបាទ YouTube និង Facebook មួយណាលក្ខខណ្ឌងាយជាងបាទហ្នឹងហើយបងប្អូនណាជាទូទៅអឺយើងអឺធ្វើអ្វីក៏ដោយយើងត្រូវមានគេហៅថាគោលការណ៍ឬក៏បើនិយាយពីគ្រួសារវាមានវិន័យណាបាទហើយបើយើងនៅនៅក្នុងរស់នៅក្នុងប្រទេសនៅក្នុងស្រុកគេហៅថាយើងត្រូវគោរពច្បាប់ហ្នឹងហើយបាទអញ្ចឹងក្រុមហ៊ុនពីរហ្នឹងជាក្រុមហ៊ុនអឺ social media បាទអឺជាក្រុមហ៊ុនមួយដែលគេហៅថាក្រុមហ៊ុនខ្នាតយក្សណាបាទអញ្ចឹងនេះខ្ញុំនិយាយតែពីរនិយាយតែពីរហ្នឹងគឺ YouTube និង Facebook ណាបាទអញ្ចឹងសម្រាប់ Facebook អឺនេះខ្ញុំមិនទាន់បាន monetize ពី Facebook ទេដោយសារតែខ្ញុំអត់មានពេលអឺធ្វើវាច្រើនបាទ Facebook ណាបាទខ្ញុំនិយាយទៅខ្ញុំអត់មានអឺពេលធ្វើទេ YouTube ខ្ញុំគ្រាន់មានពេលខ្លះដោយសារ Face YouTube របស់ខ្ញុំខ្ញុំបាន monetize ដល់តែ2 channel ហើយបាទអញ្ចឹងណាបាទហើយក៏មានកូនសិស្សខ្ញុំមួយចំនួនដែលគាត់ធ្វើ YouTube ហ្នឹងឯងបាទគាត់រៀនហ្នឹងគឺគាត់ទទួលបាន monetize ហើយអ្នកខ្លះណាបាទអ្នកខ្លះក៏បោះបង់ហ្នឹងហើយអាហ្នឹងវាជារឿងរបស់គាត់បាទប៉ុន្តែអ្វីដែលខ្ញុំប៉ុន្តែអ្វីដែលខ្ញុំខ្ញុំចង់តម្រែតម្រង់គាត់គឺចង់ឲ្យគោលដៅតែមួយគត់គឺ monetize ណាទទួលបាន monetize ពីក្រុមហ៊ុន YouTube ហ្នឹងហើយអឺក្រុមហ៊ុននេះគឺជាក្រុមហ៊ុនពិភពលោកមួយចង់និយាយថាមនុស្សទូទាំងពិភពលោកត្រូវប្រើទទួលស្គាល់វាបាទហើយក៏វាមានច្បាប់បាទវាមានគោលការណ៍វាមានអឺ policy របស់វាច្បាស់លាស់ដែរវាមិនមែនចេះតែឲ្យយើងរកលុយបានងាយងាយស្រួលនោះទេណាបាទអ្នកខ្លះឃើញគេរកលុយអ្នកខ្លះទិញ channel គេទិញអឺ page គេបាទវាអត់អីទេវាជាការល្អដែលយើងចង់រកលុយប៉ុន្តែយើងត្រូវយល់ដឹងដែរស្វែងយល់បាទយើងចេះធ្វើវីដេអូនៅបាទយើងអឺហ៊ាននិយាយនៅមុខកាមេរ៉ានៅបាទយើងបានស្រាវជ្រាវវានៅបាទហ្នឹងនេះជាសំខាន់ណាជាកលឹះមួយដែលសំខាន់ណាអញ្ចឹងខ្ញុំនឹង channel YouTube ខ្ញុំមួយនេះបាទដែលជាស្រ័យបងប្អូនមិញឮសំឡេងគាត់អឺ channel Facebook ខ្ញុំអឺ sorry channel អឺ YouTube ខ្ញុំមួយនេះបាទគឺវាឡើងជិតដល់30000 subscriber ហើយបាទបាទវាធំធំដែរបាទវាធំសម្រាប់ខ្ញុំដែរធំមែនតើបាទហ្នឹងហើយហើយខ្ញុំគិតថាខ្ញុំនឹងបន្តគោលដៅមួយនេះឲ្យវាបាទវាឡើងបាទវាឡើងរហូតដល់បាន certificate ឬក៏បានបាទដែល YouTube គាត់ផ្ដល់ឲ្យខ្ញុំបាទហ្នឹងហើយបាទហ្នឹងគឺខ្ញុំចង់បានណាយើងធ្វើដល់ 100K ទៅ 100K subscriber ទៅដល់ហើយបាទប៉ុន្តែខ្ញុំនៅឆ្ងាយហ៎បាទដោយសារកាលមុនខ្ញុំវាអត់មានពេលបងប្អូនបាទហ្នឹងហើយវាអត់មានពេលទេនិយាយទៅខ្ញុំរវល់រៀងរវល់ច្រើនដែរចាំងពលឺចាំងហ្នឹងហើយអញ្ចឹងអឺរវាងពីរហ្នឹងគឺវាសិតតែមានគោលការណ៍ដូចគ្នា បាទសម្រាប់ view សម្រាប់ YouTube បាទវាតាមវីដេអូរបស់យើងឡងបាទវីដេអូវែងបាទនាទីវែងវែងទៅហ្នឹងវាបានអឺ PRM អាដែល view ដែលអ្នកដែលចុច view ហ្នឹងវាបានលុយ earn ពីហ្នឹងឯងណា ពីនឹងច្រើនតាមនាទីដែរបងប្អូនអ្នកខ្លះគាត់មើលអត់បានចប់ទេណាហ្នឹងក៏យើងទទួលបានលុយតិចតាមហ្នឹងអ្នកខ្លះគាត់មើលចប់អញ្ចឹងទៅអ្នកខ្លះមើលពីរវីដងអញ្ចឹងទៅបាទ channel មួយអឺបាទ user មួយបាទហ្នឹងឯងបាទហើយសម្រាប់ Facebook អានេះខ្ញុំខ្ញុំអត់ដឹងបាទជាក់ស្ដែងបាទប៉ុន្តែខ្ញុំឃើញថា Facebook អឺរៀងឲ្យតិចជាងអឺ YouTube បាទអានេះខ្ញុំមិនលើកខាងណាឬក៏ខាងណាមួយទេប៉ុន្តែតាមអ្វីដែលខ្ញុំមើលហើយអ្នកដែលធ្វើកន្លងមកបាទអ្នកខ្លះបានមតិយោបល់មកក៏ផ្លាស់ប្ដូរយើងជជែកគ្នាណាបាទវែងញែកគ្នាទៅក៏យើងបាទឃើញថាវាវាតិចជាង YouTube ណាបាទអញ្ចឹងសំខាន់វាអត់អីទេតិចច្រើនណាឲ្យតែបានណាហើយសំខាន់យើងប្រឹងផលិតវីដេអូទៀតហ្នឹងបាទប្រឹងផលិតវីដេអូបាទអឺឲ្យតែមាននៅក្នុង page ឬក៏នៅក្នុង channel ទៅបាទអឺមានអ្នកតាមដានយើងច្រើនយូរយូរទៅបាទវីដេអូយើងណាមួយដែលវាល្អប្រសើរវាផ្ទុះឯងណាបាទវាផ្ទុះណាហើយអឺយើងធ្វើវីដេអូឲ្យវាមានគេហៅថាគុណភាពតិចមកបាទខ្ញុំអត់មានពេលទេខ្ញុំប្រើតែទូរស័ព្ទដៃវិញបងប្អូនហ្នឹងហើយខ្ញុំរកលុយតាម Facebook អឺយករកលុយតាម YouTube កន្លងមកនេះគឺខ្ញុំប្រើតែទូរស័ព្ទដៃទេណាបាទហើយខ្ញុំបានកាលមុនខ្ញុំរកបានណាពី channel មួយខែ600បាទមួយ channel មួយ300 250បាទ channel មួយគ្រាប់ណាបាទតែឥឡូវធ្លាក់ហើយបងប្អូនអើយ2ខែបើកលុយបានម្ដងអីទេណាហ្នឹងហើយខ្ញុំនៅលើកទឹកចិត្តឲ្យបងប្អូនផលិតវីដេអូដាក់ចូលនៅក្នុង page ឬក៏ channel Tele channel YouTube ណាបាទជាស្រេចហ្នឹងហើយអរគុណពុកម៉ែបងប្អូនណាប៉ុណ្ណឹងហើយខ្ញុំនឹងមានវីដេអូចែកម្លែកទៀតបងប្អូនបើសិនជាឆ្ងល់ត្រង់ណាដែលតាក់ទងជាមួយនឹង YouTube បងប្អូនអាច comment នៅក្នុងក្រោមវីដេអូនេះបាទសួរទៅបាទយើងអាចជជែកគ្នាទៅបាទពេលខ្លះខ្ញុំស្រាវជ្រាវខ្ញុំដឹងទៅខ្ញុំចេះទៅខ្ញុំប្រាប់ទៅបងប្អូនចេះទៅបងប្អូនប្រាប់ទៅយើង comment សួរតម្លាក់មកណាណែគេអរគុណបងប្អូនណាសុខសប្បាយទាំងអស់គ្នា។